បាទសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍ក្នុងការចូលមកទស្សនាវីដេអូមេរៀនអ៊ីសែលតាមរយៈ YouTube សំបុកអ្នករៀនបាទនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការគណនានៅរូបមន្តមួយចំនួនដែលទាក់ទងទៅនឹង beginning stock បាទខ្ញុំបានគណនារួចហើយប៉ុន្តែខ្ញុំលុបដើម្បីនាំអ្នកទាំងអស់គ្នាធ្វើចាប់ផ្ដើមធ្វើរំហាត់ជាមួយខ្ញុំទាំងអស់គ្នាបាទនៅក្នុងមេរៀននេះផងដែរដូចខ្ញុំបានសរសេរជាតារាងមួយហើយអ្នកទាំងអស់គ្នាក៏អាចសរសេរជាតារាងដូចខ្ញុំបានដែរបាទអាចសរសេរបែបនេះមកហើយនឹងអនុវត្តនៅលំហាត់ទាំងអស់គ្នាហើយក៏យើងអាចចូលទៅប្រើប្រាស់ប្រចាំថ្ងៃរបស់យើងផងបានដែរបាទអញ្ចឹងនៅក្នុងមេរៀននេះគឺយើងរៀនអំពី beginning stock beginning stock គឺមាន code មាន name គឺលទ្ធផលរបស់យើងហើយនឹង buy in បានន័យថាតម្លៃទិញចូលហើយ sell out ដៃតម្លៃដែលលក់ចេញហើយនេះគឺ quality គឺជាចំនួនដែលយើងបាននេះមកបានទិញមកអញ្ចឹងបានន័យថាយើងទិញមកក្នុងតម្លៃ100ដុល្លារហើយយើងលក់វិញ120ដុល្លារអញ្ចឹងនៅកន្លែងនេះគឺយើងរកចំនួនថាតើក្នុង100ដុល្លារហ្នឹងយើងលក់3ហ្នឹងវាបានប្រមាណបាទអញ្ចឹងដើម្បីរកចំនួនហ្នឹងយើងយកស្មើមកបាទអូខេយកចំនួន buy in បាទតម្លៃទិញចូលគុណជាមួយនឹងចំនួនបាទបរិមាណអូខេ enter អញ្ចឹងក្នុង3ហ្នឹងវាបាន300ដុល្លារអូខេ300ដុល្លារនេះយើងអាចធ្វើការ select ពុកបានអូខេវាគុណឲ្យស្វ័យប្រវត្តិបាទអញ្ចឹងនៅក្នុង add stock នេះបានន័យថាដែលយើងនឹងយកមក stock ទុកយើងយកមក stock ទុកកាលណាដែលយើងយកមក stock ទុកយើងនឹងថាតម្លៃហ្នឹងវាមានប្រមាណហើយតម្លៃហ្នឹងអញ្ចឹងដើម្បីរកតម្លៃ stock ទុកគឺអូខេដូចគ្នាយើងយកនេះមកតម្លៃទិញចូលគុណជាមួយនឹង quality នេះមកអូខេអ៊ីនធឺនេះគឺ300ដុល្លារដូចគ្នាអញ្ចឹងបាទអូខេអញ្ចឹងនៅកន្លែងនេះបានន័យថាយើងលក់ចេញណាលក់ចេញ stock របស់យើងយកចេញហើយក្នុងដែលយើងតម្លៃដែលយើងលក់ចេញហ្នឹងគឺក្នុងមួយនេះតម្លៃ120ដុល្លារបាទតម្លៃ120ដុល្លារអញ្ចឹងដើម្បីរកកន្លែងហ្នឹងគឺយើងត្រូវយកស្មើមួយអូខេ sell out អូខេគុណជាមួយនឹង quality គឺ4បានន័យថាយើងលក់មួយ120ដុល្លារយើងលក់អស់កាមេរ៉ានឹងអស់4គ្រឿងអញ្ចឹងដល់យើងបានលុយប៉ុន្មានបាទអូខេ enter មកនេះឃើញហើយ480ដុល្លារបាទ480ដុល្លារអូខេនេះគឺជាតម្លៃទាំងតម្លៃ net income និង profit របស់យើងនៅក្នុងនឹងឯងប៉ុន្តែយើងអត់ទាន់ដឹងទឹកលុយយើងដែលយើងចំណេញមកប្រមាណខាតប្រមាណទេអូខេដើម្បីរកកន្លែងនឹងគឺយើងត្រូវរកកន្លែង total លុយដែលយើងចំណេញនេះគឺចំណេញសរុបតែម្ដងអូខេយើងយកស្មើអូខេយើងយកកន្លែងamount អូខេបូកជាមួយនឹងកន្លែង add stock អូខេហើយយើងដកជាមួយនឹង out stock អូខេអញ្ចឹងយើង enter មកបាទអូខេអញ្ចឹងលុយដែលយើងចំណេញបានគឺ120ដុល្លារក្នុងកាមេរ៉ា4គ្រឿងហ្នឹងគឺយើងចំណេញបាន120ដុល្លារបាទយើងចំណេញបាន120ដុល្លារអញ្ចឹងយើងអូមកកន្លែងណាយើងចំណេញបាទបច្ចុប្បន្នផងដែរអ្នកទាំងអស់គ្នាកាលណាតែយើងចេញវងកញ្ចក់នេះបាននេះថាយើងខាតបាទយើងលក់រ៉ូស៊ីហ្នឹងគឺយើងខាតអញ្ចឹងកន្លែងណាចេញវងកញ្ចក់បាននេះយើងចំណេញកន្លែងនេះចំណេញ600ដុល្លារកន្លែងនេះ80ដុល្លារបាទអញ្ចឹងធម្មតាអ្នករ៉ូស៊ីតែងតែមានចំណេញតែងតែមានខាតប៉ុន្តែបើចំណេញរហូតតែម្ដងហ្នឹងក៏មិនកើតដែរអញ្ចឹងការចំណេញការខាតគឺជារឿងរបស់អ្នករ៉ូស៊ីបាទអូខេសំខាន់យើងអ្នករៀនអញ្ចឹងមេរៀននេះយើងឆ្លេះតែប៉ុណ្ណេះចុះហើយអ្នកទាំងអស់គ្នាមានពេលទំនេរអាចអនុវត្តធ្វើតាមបានហើយអ្នកទាំងអស់គ្នាអាចទៅទាញយកវីដេអូមេរៀននេះអំពី YouTube សំបុកអ្នករៀនបាទសូមអរគុណក្នុងការចូលមកទស្សនាបាទសូមអរគុណ